ប្រពន្ធដែលជាប្រពន្ធពិតប្រកបគឺជាមិត្តភក្តិពិតប្រកបប្រពន្ធដែលជាប្រពន្ធល្អគឺជាមិត្តភក្តិល្អស្អីទៅមិត្តភក្តិល្អដើម្បីគូបញ្ជាក់អំពីការស្អិតរមួតរលាយចូលគ្នានៃចិត្តរបស់បុគ្គលពីរដែលបញ្ជាក់ថានោះគឺជាមិត្តភាពស្មោះត្រង់មិត្តភាពស្លាប់រស់មានអ្នកប្រាជ្ញមួយគាត់និយាយថា ដែលហៅថាមិត្តដែលស្មោះត្រង់គឺជាវិញ្ញាណមួយដែលស្ថិតនៅក្នុងមនុស្សពីរនាក់បងប្អូនស្ទង់ទៅរកដួងចិត្តរបស់បុគ្គលដែលគាត់និយាយអំពីពាក្យនេះថាតើគាត់ចង់គូបញ្ជាក់ថាម៉េចមិត្តភាពដែលស្មោះត្រង់គឺជាវិញ្ញាណតែមួយក៏ប៉ុន្តែស្ថិតនៅលើមនុស្សពីរនាក់ មិត្តភាពធម្មតាដែលយើងហៅថាធម្មតាគឺមនុស្សប្រុសនិងមនុស្សប្រុស មនុស្សស្រីនិងមនុស្សស្រីឬមនុស្សប្រុសនិងមនុស្សស្រីក្នុងមិត្តភាពធម្មតាធម្មតានឹងគឺផ្សេងអំពីមិត្តភាពផ្លូវភេទគូសង្សារឬគូជីវិតក៏វាអាចមានមិត្តដែលស្មោះត្រង់ដូចតែប្តីប្រពន្ធអញ្ចឹងដែរអញ្ចឹងបានគេនិយាយថាប្រពន្ធល្អគឺជាមិត្តល្អមិត្តដែលល្អគឺជាមនុស្សពីរនាក់ដែលមានវិញ្ញាណតែមួយស្ថិតនៅក្នុងមនុស្សពីរនាក់ហ្នឹងមានន័យថាក្តិចមួយមួយទៀតឈឺការត្រូវការរបស់បុគ្គលមួយ គឺជាសេចក្តីត្រូវការរបស់បុគ្គលមួយទៀតអញ្ចឹងបងប្អូនត្រូវស្វែងយល់ឲ្យបានយល់ច្បាស់អំពីមិត្តភាពដែលស្មោះត្រង់នឹងតើគេចង់និយាយថាម៉េចខ្ញុំលើកឧទាហរណ៍អំពីប្តីប្រពន្ធដែលគេចាត់ទុកថាជាប្តីប្រពន្ធដែលជាមិត្តស្មោះត្រង់ពីព្រោះគេនិយាយថាប្តីប្រពន្ធដែលល្អគឺជាមិត្តដ៏ល្អនឹងគ្នាមិត្តដែលល្អនឹងគ្នាបងប្អូនគឺជាមិត្តដែលអាចនិយាយបានគ្រប់រឿងទាំងអស់លើកលែងតែ រឿងកលាស់ដែលយើងនិយាយទៅណាវាថែមជាបន្ទុកដល់ដៃគូរបស់យើងមានន័យថាយើងលាក់ទុកនឹងទុកខ្លួនឯងពីព្រោះយើងដឹងថាកាលណាយើងប្រាប់ទៅដៃគូរបស់យើងមកខាងទៀតនាំតែដៃគូរបស់យើងមានការឈឺចាប់ទេក៏ប៉ុន្តែរឿងផ្សេងផ្សេងទៀតដែលម្នាក់សិការរបស់យើងប្រាប់ថានេះគឺជាដៃគូជីវិតរបស់យើងនេះគឺជាមិត្តភាពដ៏ស្មោះត្រង់របស់យើងគឺយើងអាចប្រាប់គ្រប់រឿងទាំងអស់លើកលែងតែក្នុងករណីពិសេសខ្លះ រឿងនឹងបើយើងប្រាប់ដល់ដៃគូរបស់យើងវានាំតែការឈឺចាប់វាបន្ថែមទុកដល់ដៃគូរបស់យើងដោយសារសេចក្តីអាណិតអាសូរដល់ដៃគូរបស់យើងយើងអត់ហ៊ាននិយាយរឿងនឹងប្រាប់យើងលាក់ទុកក្នុងចិត្តរបស់យើងខ្ញុំលើករឿងឧទាហរណ៍ដែលប៉ះពាល់នៅក្នុងជីវិតរស់នៅរបស់ខ្ញុំម្ដាយរបស់ខ្ញុំគាត់និយាយថាម៉េចគាត់និយាយថាស្រីណាណាដែលមានប្តីជាមនុស្សខ្លាំងមានប្តីជាមនុស្សល្អរួចហើយណាប្រើមនុស្សនឹងមិនជាប់ ក៏ថាស្រីនឹងស្រីអន់មនុស្សប្រុសល្អចាត់ទុកជាសេះខ្លាំងបើអ្នកជិះសេះខ្លាំងនេះមិនជាប់ទេចាត់ទុកជាស្រីអន់ពាក្យចាស់យើងនិយាយលេងថាម៉េចហេះចុះបើអន់យ៉ាងហ្នឹងហេះចុះបើប្រភ្លឺយ៉ាងហ្នឹងម៉េចចង់បានប្តីមួយស្អែកចែកគេខ្លះទៅបើប្រភ្លឺយ៉ាងហ្នឹងនោះអត់ចេះថែរក្សាប្តីនឹងផងហ្នឹងចង់បានប្តីមួយស្អែកមិនកើតភ្លឺយ៉ាងហ្នឹងចែកគេខ្លះទៅម្ដាយរបស់ខ្ញុំគាត់និយាយថាម៉េច គាត់និយាយថាមនុស្សប្រុសដែលខ្លាំងណាឆ្លាតណាវាទាល់តែមនុស្សស្រីនឹងខ្លាំងដែរឆ្លាតដែរបានអាចចេះប្រើសេះខ្លាំងនឹងបានបានសេះខ្លាំងមកដល់ដៃហើយរួចហើយប្រើសេះខ្លាំងមិនបានចាត់ទុកជាស្រីអន់ ថាប្រពន្ធដែលជាប្រពន្ធពិតប្រកបគឺជាមិត្តភក្តិពិតប្រកបប្រពន្ធដែលជាប្រពន្ធល្អគឺជាមិត្តភក្តិល្អស្អីទៅមិត្តភក្តិល្អដើម្បីគូបញ្ជាក់អំពីការស្អិតរមួតរលាយចូលគ្នានៃចិត្តរបស់បុគ្គលពីរដែលបញ្ជាក់ថានោះគឺជាមិត្តភាពស្មោះត្រង់មិត្តភាពស្លាប់រស់មានអ្នកប្រាជ្ញមួយគាត់និយាយថាដែលហៅថាមិត្តដែលស្មោះត្រង់គឺជាវិញ្ញាណមួយដែលស្ថិតនៅក្នុង មនុស្សពីរនាក់បងប្អូនស្ទង់ទៅរកដួងចិត្តរបស់បុគ្គលដែលគាត់និយាយអំពីពាក្យនេះថាតើគាត់ចង់គូបញ្ជាក់ថាម៉េច
mất tập hiệp đại sông mọt rong, cứ chia vị nhiên tại mùi. Có bánh tái thất nơi lớn mà nút bi nè. Mất tập hiệp thoa mà đà. Đại dương hơi thả thoa mà đà. Cứ mà nút bọc nâng mà nút bọc. Mà nút sợi nâng mà nút sợi. Ở rưu mà nút bọc nâng mà nút sợi. Cứ nông mất tập hiệp thoa mà đà. Thoa mà đà nâng cứ xế nhỏ bi mất tập hiệp lợi thịt. Cú xong xá rưu cú chì vật. Có vị ai miên mất đại sông mọt rong. Đô tập ở đây bà quân chẳng đài. Chẳng bán kênh dây thàng. Bà quân là ố, cứ chỉ mất lò. Mất đài là ố, cứ chỉ mà nụ bì nẹ. Đài miên vị nhiên tà mùi thật nơi khốn mà nụ bì nẹ nâng. Miên này thật đất mùi, mùi tiết trừ. Cá trời cá là bà quân mùi. Cứ chỉ xảy ra đây trời cá, rồi bà quân mùi tiết. Chẳng bọn bà ôn trời xoay dù, ở bàn dù chọc bà. Ông bì mất tập hiếp đài mất trọng nâng. Ta kì chọn đi dây thám anh. Thêm lớn ưu tiết hò. อันเป็นได้ประพันธ์ได้เกิดจับตกทาเชียประได้ประพันธ์ได้เจียมมัดสมัตรร้องอ่ะปีพุ่งเกณฑ์ยัยท่าประได้ประพันธ์ได้ละอ๋อคือเจียมมัดได้ละอ๋อหนึ่งคืนมัดได้ละอ๋อหนึ่งคืนบางคนคือเจียมมัดได้อาหารในยัยบานครุบเรื่องต่างๆเลิกแรงไปเรื่องกระลาดได้เยอะในยัยเต๋อนะเวียดแฮมเชียบันตกดอกได้กูระบายเยอะเมียนในท่าเยอะเละตกนั่งตกลวนไอ้ปีพุ่งเยอะดังท่า การน้าเยื่อปรับแต่ได้กู้ระบายเยื่อมาทางเตี้ยน้อมแต่ได้กู้ระบายเยื่อเบียนกาชี้จับเต้ก็ปัญไตเรื่องเซ็งเซ็งติดได้มาเนี่ยสิการระบายเยื่อปรับหาในกู้เจ็ดได้กู้ชีวิตระบายเยื่อในกู้เจ็ดมัดตะเพียบดอกสมัตรร้องระบายเยื่อกู้เยื่ออัดปรับครุบเรื่องต่างเลิกแรงแต่ขนมกัดได้ปีใส่คละเรื่องนั่งระบายเยื่อปรับแต่ได้กู้ระบายเยื่อเบียนน้อมแต่กาชี้จับเบียบันแทนตกดอกได้กู้ระบายเยื่อดอกซาสิกได้อันนัดอันโซดอกได้กู้ระบายเยื่อ ยืดอัดเหียนใหญ่เรื่องนึงปราบยืดแหลกตกน้องเจ้าระบายยืดจำเลิกเรื่องอุติห์ได้ปะปอนหนึ่งน้องชีวิตรุนเลยระบายยมมาได้ระบายยมก่อนใหญ่ทำมาเยอะก่อนใหญ่ทาใส่น้านะได้เมียนปะได้เจียมนุกคลังเมียนปะได้เจียมนุลอรวยหายนะเปล่ามนุกนั่งมันจวบปะก็ทาใส่นั่งใส่อ่อนมนุกเปล่าอ๋อจับตกเจียใส่คลังบ้านเนี้ยเจี๊ยใส่คลังนี่มันจวบเต๋จับตกเจียใส่อ่อนเปี้ยจ่าเยื่อใหญ่เลี้ยงทำมาเยอะ ถ้าจบบ่อ่อนอย่างหนึ่งถ้าจบบ่บ่เพลออย่างหนึ่งไม่จังปานปะได้มวยได้ใจเกลกระตือบ่เพลออย่างหนึ่งนู่นอัดแจ๊คไฮระซาปะได้นั่งพองนั่งจังปานปะได้มวยได้ไม่เกิดเพลออย่างหนึ่งใจเกลกระตือมาได้ระบักยมก่อนใหญ่ทำไมก้นใหญ่ทำมนุษย์เราได้คลังนะฉลาดนะเวียตัวแต่มนุษย์ใส่นั่งคลังได้ฉลาดได้บานอาจแจ๊คปลาใส่คลังหนึ่งบาน บ้านใส่คลังมาดอได้เหยรวยเหยปลาใส่คลังเหมือนบ้านจับตกจีใส่ตอน